្ករគ្រាប់ហ្វ្រូតតាទីរសជាតិផ្លែឈើក្នុងស្រុកឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចិត្តវគ្គទី44សេចក្តីកំណាញ់នៅខាងមុខផ្ទះរបស់ព្រីងពេលថ្ងៃនេះមានណាត់ជប់លៀងជាមួយគ្រប់គ្នាផងខ្ញុំប្រញាប់រៀបចំតុអាហារសិនអូបង្អែមរបស់ខ្ញុំឆ្អិនអស់ហើយខ្ញុំទៅលើកបង្អែមមកសិនព្រីងក៏ដើរចូលទៅក្នុងផ្ទះបាយហើយលើកបង្អែមមកដាក់លើតុរួចរាល់ហើយអូហូបង្អែមរបស់ខ្ញុំឈ្ងុយមែនទែនពេលនោះស្វាយត្របែកគូលែននិងក្រូចពោធិ៍សាត់ក៏ចូលមកដល់ព្រេងអើយព្រេងពួកយើងមកដល់ហើយសំឡាញ់អូស្វាយត្បៅគូលែនក្រួយពោះសាត់មកចូលមកអង្គុយលេងឲ្យត្រជាក់ចិត្តសិនទៅចាអរគុណហើយព្រេងនេះឯងធ្វើបង្អែមប្រមាណមុខហ្នឹងមើលទៅដូចជាមានច្រើនដល់ហើយអូគូមានពីរមុខគ្នាធ្វើនំសំដៅគោស្លុកតយមួយមុខហើយនឹងលោតស្វិតខ្ទិះដូងមួយមុខបន្តិចទៀតពួកឯងបានភ្លក់ហើយណោះលោហើយបានចឹងមែននោះព្រោះគ្នាបានជោគមហូបមកជាមួយដែរមានឆាគ្រឿងសាច់គោនិងត្រីអណ្ដែងអាំងបន្ទាប់ជាមួយនឹងជ្រក់ស្វាយចំណែកគ្នាមានមហូបមួយមុខដែរគឺឆាមឹកម្រេចខ្ចីណាព្រេងអាយមហូបរបស់គ្នាវិញគឺសម្លម្ជូរគ្រឿងអង្គជំនីជ្រូកចំណែកគ្នាបានដាំបាញ់កសម្រូបធម្មជាតិសម្រាប់ពួកយើងហូបជុំគ្នាណាសម្លាញ់អូហូសតៃមុខមហូបពិសេសគ្រប់គ្នាតែម្ដងហើយនេះចំណែកបាយអង្គសម្រូបក៏ល្អសម្រាប់សុខភាពដែរបើអញ្ចឹងគ្នាចូលទៅយកចានមកដាក់មហូបសិនណោះចាំគ្នាជួយណាសម្លាញ់មួយស្របក្រៃម៉ៅអំពិលនិងម្ទេសក៏បានមកដល់អំពិលអ្ហាឯងមើលទៅលើតុអាហារទៅណោះមានមហូបច្រើនមុខដល់ហើយសុទ្ធតែមហូបឆ្ងាញ់ទាំងអស់មែនហើយម្ទេសនៅមានបង្អែមខ្មែរដែលគ្នាចូលចិត្តទៀតនំសណ្តែកកោស្លឹកតើយនិងលតស្វិតស្រោបទឹកខ្ទិះដូងគ្នាត្រាំមិនបានទេប្រញ៉ាយើងអាចចាប់ដាំហូបតែម្ដងទេអីឈប់សិនហើយនេះពួកឯងយកស្អីមកខ្លះនឹងគ្នាយកបាយមកមួយចាននិងស្លាប់មាន់មួយចំណែកគ្នាបាយមួយចានសាច់ជ្រូកចៀនមួយបន្ទះអូមិនអីទេមកហូបមកហៅពួកយើងនៅមានច្រើនទៀតបើអញ្ចឹងពួកយើងនាំគ្នាហូបទៅហូបបាយរួចហើយចាំហូបបង្អែមលៀងមាត់តាមក្រោយចាហត់ចានមកព្រេងចាំគ្នាដួសបាយឲ្យបតអរគុណឲ្យត្បែកពួកគេក៏ចាប់ផ្ដើមបរិភោគអាហារដែលពួកគេយកមកចំណែកអំពើនិងម្ទេសលុះហូបអាហាររបស់ខ្លួនអស់ហើយក៏សុំអាហារមិត្តភ័ក្ដិរបស់ខ្លួនមកហូបថែមទៀតហូបបាយរួចក៏ដួសបង្អែមដាក់ចានហូបយ៉ាងលឿនអស់មួយចានហើយថែមមួយចានទៀតអំពើម្ទេសពួកឯងហូបតាមស្រួលទៅប្រយ័ត្នអួលហូបលឿនយ៉ាងនេះពួកឯងបង្ខំទៅខាងណាសង្ស័យពួកគេបង្ខំឡើងទៅឋានប្រច័ណ្ឌទៅដងអើយឡើងទៅឋានប្រច័ណ្ឌស្អីឯងជារឿងរបស់គ្នាទេគ្នាទម្លាប់មកបែបហ្នឹងគឺគ្នាហូបអញ្ចឹងហើយឯងនៅឲ្យស្ងៀមទៅមែនហើយតែទម្លាប់ហូបរបស់ឯងនេះគេហៅថាហូបអត់របៀបទម្លាប់អាក្រក់ល្មមកែចេញហើយអេហេក្រោយពោស័តហើយឯងកាស្អីនៅសុកសុកមកថាឲ្យពួកខ្ញុំអើយកុំតែខ្វល់ជាមួយគេអីហូបបន្តទៀតទៅមកទេកំពុងតែឆ្ងាញ់ផងរំពេចនោះក៏មានយាយចាស់ទុរគតម្នាក់ដើរចូលមក
ចៅអើយចៅចៅមានមហូបសេះសល់ដែរទេឲ្យយាយសុំបន្តិចមកចៅយាយឃ្លានខ្លាំងណាស់អូមានតែតើលោកយាយយាយចាំបន្តិចសិនណាគូលែនឯងជួយច្រកមហូបឲ្យគ្នាបន្តិចមកអូខេសំឡាញ់នេះមហូបណាលោកយាយជាមហូបថ្មីពួកខ្ញុំចាប់ទុកដោយឡែកមិនទាន់បានហូបទេខ្ញុំជូនទៅលោកយាយយាយយកទៅពិសារចុះចាចាយាយអរគុណខ្លាំងណាស់ចៅចៅពិតជាមានសន្តានចិត្តល្អមែនទែនភ្លាមនោះម្ទេសនិងអំពិលក៏ដើរមកកញ្ឆក់កញ្ចប់អាហារពីដៃរបស់យាយចាអត់ទេឲ្យតែគាត់មិនបានទេខ្ញុំនឹងអំពិលហូបមិនទាន់ឆ្អែតទេណាមែនហើយចំណែកយាយក៏អញ្ចឹងដែរយាយមានដៃមានជើងដូចគេដូចឯងដែរហេតុអីត្រូវដើរសុំទានគេបែបនេះអំពិលមកទេឈប់ភ្លាមទៅមិនក៏ពួកឯងធ្វើបែបនេះអំពិលមកទេចៅទាំងពីរពិតជាអាក្រក់ខ្លាំងណាស់ចិត្តកំណាញ់មិនចេះធ្វើទៀនហើយសម្ដីអាក្រក់ដាក់មនុស្សចាស់ទៀតបានយាយនឹងឲ្យឯងទាំងពីរបានស្គាល់មេរៀនម្ដងមេរៀនស្អីនេះយាយឯងចង់ធ្វើស្អីពួកខ្ញុំភ្លាមនោះយាយចាស់ក៏ប្រែក្លាយទៅជាទេពធីតាវេទមន្តរបស់យើងសូមឲ្យអំពិលនិងម្ទេសហូបរហូតកុំឈប់ឲ្យសោះឆាប់ហូបទៅហូបទៅអើយណាស់ឃ្លានណាស់ឃ្លានណាស់ហូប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 ចង់ហូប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 ដោយអំណាចនៃវេទមន្តរបស់ទេពធីតាអំពិលនិងម្ទេសក៏ស្រវាយកមកហូបអាហារនៅលើតុមកហូបហូបអស់ហើយក៏រើសស្លឹកឈើនៅលើដីមកហូបថែមទៀតពួកឯងមកចោះអំពិលនិងម្ទេសកំពុងតែជួបអាសន្នហើយអូយតាំងពូនណាជួយផងជួយផងជួយផងខ្ញុំបាច់ពោះស្លាប់ឥឡូវហើយអូយអូយហើយណាខ្ញុំតាំងពូនណាអូយទេពធីតាសូមអភ័យទោសឲ្យមិត្តរបស់ខ្ញុំផងទៅខ្ញុំសូមវល់តែប៉ុណ្ណេះពួកគេបានទទួលមេរៀនហើយទេពធីតាខ្ញុំរៀងចាល់ហើយខ្ញុំដឹងខុសហើយសូមទេពធីតាសូមទេពធីតាលើកលែងទោសឲ្យខ្ញុំផងខ្ញុំដឹងខុសហើយទេពធីតាមកពីខ្ញុំមិនល្អមកពីខ្ញុំចិត្តកំណាញ់មិនចេះធ្វើទៀនហើយនៅសម្ដីអាក្រក់ដាក់គេឯងទៀតសូមទេពធីតាមេត្តាផងខ្ញុំសន្យាថាខ្ញុំឈប់ធ្វើបដិបដាបែបនេះទៀតហើយសូមទេពធីតាមេត្តាផងចុះអើយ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 ល្អហើយដាក់ឯងទៅពីចេះដឹងកំហុសតាន់វេទមន្តរបស់យើងសូមឲ្យអំពិលនិងម្ទេសត្រឡប់មកដូចដើមវិញភ្លាមអរព្រះគុណទេពធីតាចាប់ពីពេលនេះទៅឯងទាំងពីរត្រូវលះបង់សេចក្តីកំណាញ់លះចិត្តជាប់ចំពាក់ហើយត្រូវចេះធ្វើទានចែករំលែកសេចក្តីសុខដល់មនុស្សនៅជុំវិញខ្លួនឯងឮដែរទេឮហើយទេពធីតាពួកខ្ញុំដឹងហើយទេពធីតាល្អបើអញ្ចឹងយើងលាពួកឯងហើយសូមឲ្យគ្រប់គ្នាបានសុខចម្រើនទេពធីតាក៏រលីបាត់អំពិលមកទេពួកឯងចំបីហើយនងគ្នាមិនអីទេគ្នាលេងអីហើយសំឡាញ់ចាប់ពីពេលនេះទៅគ្នានឹងកែប្រែចិត្តគំនិតធ្វើខ្លួនឲ្យមានប្រយោជន៍ដល់អ្នកដទៃតាមពាក្យទូលមានរបស់ទេពធីតាល្អប្រសើរហើយសំឡាញ់កប់បីចេះធ្វើទៀនចែករំលែកសេចក្តីសុខដល់អ្នកនៅជុំវិញខ្លួនការធ្វើទៀនគឺជាការលះសេចក្តីកំណាញ់លះចិត្តជាប់ចំពាក់ហើយក៏សាងអំពើល្អជាប្រយោជ
សម្រាប់អ្នកដទៃផងដែរសូមរងចាំទស្សនាវគ្គបន្តព្រោះតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចិត្ត